ចំណីអាហារហើយយើងចង់ញ៉ាំចូលទៅខ្ញុំបដោតទៅលើវិស័យ3ធំធំទី1គឺការផ្ដោតទៅលើវិស័យអប់រំនិងកីឡាវិស័យទេសចរហើយនិងវិស័យបរិស្ថាន